នៅក្នុងភូមិសាស្ត្រនយោបាយសន្តិសុខការបាញ់ទម្លាក់យន្តហោះចម្បាំងដែលជាកម្មសិទ្ធិរបស់ប្រទេសអធិបតេយ្យមួយត្រូវបានចាត់ទុកជាអំពើនៃការបង្កសង្គ្រាមព្រឹត្តិការណ៍បែបនេះបង្កឲ្យមានវិបត្តិភ្លាមៗដែលជំរុញឲ្យជម្លោះកើនឡើងពីការប្រយុទ្ធគ្នាទៅជាសង្គ្រាមពេញទំហឹងការយល់ដឹងពីកម្មជណ្ដើរនៃការកើនឡើងនៃជម្លោះគឺមានសារៈសំខាន់ណាស់ដើម្បីវាយតម្លៃពីរបៀបដែលភាគីជម្លោះស្ថាប័នអន្តរជាតិនិងប្រតិកម្មក្នុងរយៈពេល24ម៉ោងដំបូងតើនឹងមានរឿងអ្វីកើតឡើងប្រសិនបើយន្តហោះចម្បាំងត្រូវបានបាញ់ទម្លាក់ផ្អែកតាមការដកស្រង់ចេញពីគេហទំព័រ National Defense Analyst ដែលបានចេញផ្សាយកាលពីថ្ងៃទី18តុលា2025បានយកពីផលវិបាកទាំងនេះដែលជាមូលដ្ឋានស្នូលក្នុងការវាយតម្លៃនៃព្រឹត្តិការណ៍នេះគឺជាប្រតិកម្មដែលកើតឡើងក្នុងរយៈពេល24ម៉ោងទៅ48ម៉ោងដំបូងនៃការបាញ់ទម្លាក់យន្តហោះចម្បាំងប្រទេសដែលមានយន្តហោះចម្បាំងត្រូវបានបាញ់ទម្លាក់ស្ទើរតែធានាថានឹងធ្វើការវាយបកភ្លាមៗការវាយបកនេះមានគោលដៅចម្បងទៅលើប្រព័ន្ធអាវុធដែលបាញ់ទម្លាក់យន្តហោះរបស់ខ្លួនឧទាហរណ៍ដូចជាប្រព័ន្ធការពារដែនអាកាសឬទីតាំងរ៉ាដាជាដើមដើម្បីបំផ្លាញសមត្ថភាពវាយប្រហាររបស់សត្រូវនិងស្ដារកិត្យានុភាពឡើងវិញដែលក្លាយជាការធ្វើសង្គ្រាមយ៉ាងពេញទំហឹងភាគីទាំងពីរនឹងដាក់កងទ័ពរបស់ខ្លួនតាមរំពងតំបន់ជម្លោះនៃកម្រិតប្រកាសអាសន្នខ្ពស់បំផុតយន្តហោះចម្បាំងតំណាងឲ្យកម្លាំងយោធានិងកិត្យានុភាពរបស់ប្រទេសនីមួយៗការបាញ់ទម្លាក់យន្តហោះចម្បាំងគឺជាការធ្វើឲ្យប្រទេសនោះអាប់អោនមុខនិងបង្កឲ្យមានការខឹងសម្បារដែលជំរុញឲ្យមានការសងសឹកយោធាដើម្បីរក្សាអធិបតេយ្យភាពឡើងវិញទន្ទឹមនឹងនេះសម្ពាធពីមហាអំណាចសម្ព័ន្ធមិត្តរបស់ភាគីទាំងសងខាងឧទាហរណ៍សហរដ្ឋអាមេរិកចិនរុស្ស៊ីនឹងធ្វើការតាក់ទងដោយសម្ងាត់ជាមួយរដ្ឋាភិបាលដែលខ្លួនគាំទ្រដើម្បីដាក់សម្ពាធឲ្យកាត់បន្ថយជម្លោះអូខេខ្លាចថាជម្លោះនេះនឹងប៉ះពាល់ដល់ផលប្រយោជន៍សេដ្ឋកិច្ចនិងសន្តិសុខរបស់ខ្លួនហើយជាទីតាំងនៃការប្រកួតប្រជែងសព្វាវុធរបស់មហាអំណាចការបាញ់ទម្លាក់យន្តហោះចម្បាំងមានន័យថាគឺជាការបាត់បង់អាវុធទំនើបទំនើបនិងថ្លៃថ្លៃដែលប្រឈមដោយផ្ទាល់នឹងមោទនភាពជាតិនិងអធិបតេយ្យភាពរបស់ប្រទេសនីមួយៗផ្សេងទៀតយោងតាមគោលការណ៍យោធានិងច្បាប់អន្តរជាតិការបាញ់ទម្លាក់យន្តហោះចម្បាំងត្រូវបានចាត់ទុកថាជាជំនឿចុងក្រោយបំផុតហើយជាទូទៅតម្រូវឲ្យធ្វើឡើងនៅពេលដែលយន្តហោះដែលរំលោភត្រូវបានចាត់ទុកថាជាជំនឿចុងក្រោយបំផុតហើយជាទូទៅតម្រូវឲ្យធ្វើឡើងនៅពេលដែលយន្តហោះដែលរំលោភនោះបង្កឲ្យមានការគំរាមកំហែងដល់អាយុជីវិតឬសន្តិសុខជាតិដែលមិនអាចដោះស្រាយដោយវិធីសាស្ត្រផ្សេងៗបានឡើយក្នុងន័យនេះកម្ពុជាមានសិទ្ធិការពារខ្លួនពេញលេញតាមច្បាប់អន្តរជាតិដើម្បីបាញ់ទម្លាក់យន្តហោះចម្បាំងដែលរំលោភអធិបតេយ្យភាពរបស់ខ្លួនជាពិសេសប្រសិនបើយន្តហោះនោះមិនអើពើនឹងការព្រមានឬបង្ហាញចេតនាវាយប្រហារតែទោះបីជា F16 អាចខុសច្បាប់អន្តរជាតិដោយសារការរំលោភដែនអាកាសដ៏ធ្ងន់ធ្ងរក៏ដោយក៏ថៃមិនអាចទទួលយកនៅការបាត់បង់យន្តហោះចម្បាំងនិងកិត្យានុភាពយោធាថែមទាំងនឹងចាត់ទុកការបាញ់ទម្លាក់នេះថាជាអំពើនៃការឈ្លានពានហើយនឹងវាយបកសងសឹកជាដាច់ខាតតើប្រិយមិត្តយល់យ៉ាងណាចំពោះស្ថានភាពដ៏លំបាកមួយនេះ?